សេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងអូតូនិយមស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី28ខែសីហាដល់ថ្ងៃទី3ខែកញ្ញាឆ្នាំ2023ព្រះរាជាណាចក្រកម្ពុជាទទួលឥទ្ធិពលពីប្រព័ន្ធសម្ពាធទាបអូសបន្លាយលើភាគខាងជើងប្រទេសថៃឡាវនិងវៀតណាមរួមជាមួយនឹងឥទ្ធិពលខ្សោយពីព្យុះទីហ្វុងឈ្មោះសាវឡាស្ថិតនៅខាងកើតភាគខាងជើងប្រទេសហ្វីលីពីនដែលព្យុះនេះនឹងដើរចូលដល់ភាគអាគ្នេយ៍ប្រទេសចិននៅថ្ងៃទី2កញ្ញាស្ថានភាពបែបនេះនឹងធ្វើឲ្យ1តំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី23ទៅ25អង្សាសេសីតុណ្ហភាពអតិបរមាមានពី32ទៅ34អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលីឡប់ដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់2តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី31ទៅ33អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីតិចទៅបង្គួរលីឡប់ដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី24ទៅ26អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីមធ្យមទៅច្រើនលីឡប់ដោយផ្គររន្ទះនិងខ្យល់កន្ត្រាក់នៅលើផ្ទៃសមុទ្រអាចមានភ្លៀងខ្យល់បក់បោកនិងរលកសមុទ្របង្គួរអាស្រ័យដូចបានជម្រាបជូនខាងលើសូមសាធារណជនទទួលជ្រាបជាព័ត៌មានការផ្សាយរបស់ក្រសួងធនធានទឹកនិងអូតូនិយមថ្ងៃទី28ខែសីហាឆ្នាំ2023សូមអរគុណ។